អូននេះគឺជាទឹកធ្លាក់ព្រះនិមិត្តអូព្រះនិមិត្តនៅខាងស្ទឹងត្រែងអូស្អាតមែនញាតិញោមនេះទឹកស្រកនេះស្អាតមែនតើទឹកស្រកយ៉ាងស្អាតអោះកាលខែផ្សាទឹកលិចអស់នេះណាញូទឹកវិលយោប្រយឃើញវិលមុខនៅទឹកស្រកអីមិនអីនៅជុំថ្មយេលំបាននេះលោកលៃលោកជ្រោនៅលោកក្រមនឹងសោតញោមលោកសោតនឹងក្រមនេះត្រោះលេងលេងសឹងនោះអីសំខាន់អូនៅចាំមួយទឹកត្រូវចាំមួយរស់តោះthought
ខែភាសាលិចអស់លិញវិលទឹកនេះអូក៏ឃើញវិលមុខស្មាខាងនេះស្អាតជាងគេខាងនេះវិញស្អាតអូបាទបាទត្រូននឹងមកត្រូនអូទៅវិញអាមួយក្រាក់ងែវមកនោះបុកនោះក្បួនប្រាប់គេហត់ដូចស្មាតចឹងចឹងអត់ស្គាល់ជំនាញទេស្អាតមែនទេនេះជាមកគ្រីលេងនេះអូល្អโอเคโอเคนี่คือตึกเคลียะព្រះនិមិត្តព្រះនិមិត្តនៅខេត្តស្រែង